គណៈកម្មការវត្តបឹងត្រើបានរៀបចំពិធីមង្គលការកូនចៅពលរដ្ឋដើម្បីអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនិងបានចំណងដៃយកទៅកសាងវត្តកាលពីល្ងាចថ្ងៃទី18ខែមេសាឆ្នាំ2024គណៈកម្មការអាចារ្យវត្តបឹងត្រើមេឃុំបាត់ត្រង់និងប្រជាពលរដ្ឋមកពីទីជិតឆ្ងាយប្រមាណ100នាក់បានចូលរួមពិធីមង្គលការកូនចៅពលរដ្ឋមួយគូដើម្បីអបអរក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនិងបានចំណងដៃទុកកសាងវត្តប្រធានគណៈកម្មការអាចារ្យវត្តបឹងត្រើលោកភឹមសំអាតបានប្រាប់អ្នកយកព័ត៌មានថាយុវជនយុវនារីជាកូនចៅប្រជាពលរដ្ឋរស់នៅក្នុងឃុំបាត់ត្រង់បានស្ម័គ្រចិត្តរៀបមង្គលការដោយកូនប្រុសនាមទីតង់និងកូនស្រីនាមសោតលីតារស់នៅឃុំបាត់ត្រង់ស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យលោកភឹមសំអាតបានបន្តទៀតថាក្នុងកម្មវិធីកូនក្រមុំនិងកូនកំលោះបានស្លៀកពាក់តុបតែងខ្លួនយ៉ាងស្រស់ស្អាតមកដល់វត្តដោយមានពលរដ្ឋប្រមាណជាង 1,000 នាក់ចូលរួមក្នុងនោះក៏មានការលើកចំនួនចម្រុះចំនួន200គូចេញពីវត្តហែតាមផ្លូវជាតិអមទៅដោយភ្លេងខ្មែរនិងឆៃយ៉ាំយ៉ាងសប្បាយទើបហែចូលក្នុងវត្តវិញលោកបានបន្តថាក្នុងកម្មវិធីបន្ទាប់ពីអាចារ្យឲ្យពរជ័យដល់កូនក្រមុំកូនកំលោះនិងលោកមេឃុំអ្នកមុខអ្នកការម្ដាយកូនប្រុសកូនស្រីនិងប្រជាពលរដ្ឋចូលរួមកាត់សក់បង្កក់សិរីអ្នកចូលរួមនាំគ្នាចងដៃយ៉ាងសប្បាយរីករាយបន្ទាប់មកកូនកំលោះបានតោងស្បៃកូនក្រមុំទៅលេងគប់កញ្ញាធ្លាក់ទឹករំវងកំដររហូតដល់ថ្ងៃទី20ខែមេសាឆ្នាំ2024ទើបបញ្ចប់កម្មវិធីចូលឆ្នាំខ្មែរតែម្ដងយ៉ាងណាមិញលោកភឹមសំអាតបានអះអាងថាពិធីនេះគ្រាន់តែសម្ដែងមិនមែនជាគ្នាជាប្តីប្រពន្ធមែនទែនឡើយចប់កម្មវិធីកូនប្រុសកូនស្រីត្រឡប់ទៅផ្ទះរៀងៗខ្លួនលោកភឹមសំអាតបានសរសើរដល់កូនក្រមុំនិងកូនកំលោះដែលបានស្ម័គ្រចិត្តដោយពុំមានការទើសទាល់ខ្មាស់អ៊ីនដើម្បីយកចំណងដៃកសាងវត្តបាទទោះបីជាអ្នកទាំងពីរពុំបានគ្នាជាប្តីប្រពន្ធក៏ដោយលោកភឹមសំអាតបានបន្តទៀតថាប្រពៃណីនេះវត្តបានអនុវត្តពីដូនតាឲ្យតែចូលឆ្នាំម្ដងៗតែងតែមានពិធីការមិនដែលដាច់តាំងពីសម័យកាល60ឆ្នាំមុនមកម្ល៉េះហើយពេលខ្លះការដល់ទៅ5គូក៏មាននៅដំណាក់កាលជំងឺកូវីដ -19 គណៈវត្តបឹងត្រើផ្អាកដំណើរការបណ្ដោះអាសន្នហើយក្រោយពីចប់កូវីដ -19 វត្តទូទាំងប្រទេសដំណើរការឡើងវិញហើយដំណើរការកម្មវិធីប្រពៃណីនេះក៏បានរៀបចំឡើងវិញតែកាលពីមុនវត្តបឹងត្រើពុំមានប្រជាពលរដ្ឋមកលេងក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរនោះទេតែឆ្នាំនេះមានពលរដ្ឋមកលេងច្រើនជាងមុនដោយសារតែមានគណៈកម្មការអាចារ្យរឹកលបែងប្រជាប្រិយជាច្រើនមកលេងក្នុងវត្តបឹងត្រើជាពិសេសលបែងកញ្ញាធ្លាក់ទឹកនេះឯង។